ចៅសង្កាត់បើសិនជាអ្នកជ្រើសរើសត្រូវអ្នកនឹងបានចៅសង្កាត់មួយដែលអាចធ្វើឲ្យបងប្អូនមានប្លង់ដីបងប្អូនមានសម្បត្តិកំណើតត្រឹមត្រូវបងប្អូនកើតមកស្រាប់តែអាជ្ញាធរធ្វើលឿនមកពេលដែលបងប្អូនការហើយកំពុងតែការនេះនៅពេលដែលបងប្អូនបោះឆ្នោតទៅបងប្អូននឹងបានសម្បត្តិអីបញ្ជាក់លិខិតស្នាមត្រឹមត្រូវនៅពេលដែលបងប្អូនស្លាប់ទៅបងប្អូនប្រកាសជាមានលិខិតស្នាមក្រដាសមួយដែលគេទទួលស្គាល់ថាប្រជាពលរដ្ឋមួយដែលរស់នៅថ្លៃថ្នូរនិងត្រឹមត្រូវហើយប្រជាពលរដ្ឋមួយដែលមានសេចក្តីថ្លៃថ្នូរត្រឹមត្រូវនៅលើទឹកដីប្រទេសកម្ពុជាវាទាល់តែមិននៅពេលដែលយើងធ្វើនយោបាយហេតុអីបានខ្ញុំថាការធ្វើនយោបាយមានសារៈសំខាន់ពីព្រោះគេតែងតែហាមគាត់ថាកុំធ្វើនយោបាយប្រយ័ត្នជាប់គុកប្រយ័ត្នអស់ដីភ្លាមផ្ទះសម្បែងមែនមែនឡើយបងប្អូនយើងកំភើនយោបាយអាយ៉ាក់ជាប់គុករត់ចោលស្រុកប៉ុន្តែអ្នកដែលថាឲ្យយើងនេះគេកំពុងតែធ្វើនយោបាយមែនអត់ឡើយគេអត់ឲ្យយើងធ្វើទេគេឲ្យយើងធ្វើអីចឹងចាប្រទេសបតាអញ្ចឹងមែនទេគេឲ្យយើងធ្វើចឹងអត់ដឹងលឺអំពីនយោបាយទេពីព្រោះកាលណាយើងធ្វើនយោបាយយើងទៅទៅដើមអំណាចពីគេអំណាចស្អីអំណាចក្នុងការសម្រេចចិត្តអំណាចក្នុងការសរសេរសម្បត្តិកំណើតថ្ងៃការថ្ងៃកើតថ្ងៃស្លាប់មែនអត់ទេមនុស្សកើតការហើយនឹងកប់មែនទេកើតមកមានសម្បត្តិស្នាមត្រឹមត្រូវអត់ត្រូវតែមានបើយើងបោះឆ្នោតត្រូវមែនទេចុះបើយើងបោះឆ្នោតមិនត្រូវប្រកាសជាអត់មានទេចុះបើយើងបោះឆ្នោតមិនត្រូវមួយទៀតការមកអត់ដឹងថាអាណាណីទេមែនទេមែនទេពេលស្លាប់ទៅវិញក៏អត់ដឹងដែរដូច្នេះយើងត្រូវធ្វើម៉េចនៅពេលដែលយើងសម្រេចចិត្តជ្រើសរើសអ្នកដឹកនាំណាមួយនៅមូលដ្ឋានយើងក៏ឲ្យចូលរួមធ្វើនយោបាយគេប្រាប់ថាកុំឲ្យសោះហើយតែចូលរួមធ្វើនយោបាយក៏គុករត់ចោលស្រុកមែនទេឡើយអ្នកដែលថាហ្នឹងគឺកំពុងតែធ្វើនយោបាយកូនចៅគេគេឲ្យទៅរៀននយោបាយរៀនច្បាប់ចេះទាំងអស់ដល់ឯងមានមាំងមានមាំងគេបិទអាក្រដាសនឹងនៅម៉ាំងទីនៅសាលាឃុំគេប្រាប់ថាប្រហែលថ្ងៃផុតកំណត់នេះអាណាដឹងបើជាប់ទៅនៅណា នៅព្រៃមែនទេនៅចំការឯអាណាដឹងហើយអ៊ីនធឺណិតមានទៀតមែនអត់នៅពេលដែលបោះឆ្នោតត្រូវអ៊ីនធឺណិតអាប្រព័ន្ធហ្នឹងគឺថាគ្រប់ដណ្ដប់ទូទាំងប្រទេសមិនមែនគ្រប់ដណ្ដប់តែនៅពេញនៅក្រុងស្ទឹងត្រែងទេមែនមែនទេ មែន មានន័យថាកាលណាបោះឆ្នោតត្រូវអាប្រព័ន្ធផ្សព្វផ្សាយហ្នឹងវាទូលំទូលាយមកអ្នកណាក៏ដឹងដែរមិនដឹងតាមប្រមាណអ្នកនៅសាលាឃុំសាលាសង្កាត់ហើយយើងអត់ដឹងផងទេមែនមែនទេសំខាន់ណាស់ពីព្រោះការបោះឆ្នោតនៅពេលដែលយើងសម្រេចចិត្តធ្វើនយោបាយយើងត្រូវគិតបាច់អំណាចបានទៅលើពីណាមែនអត់បើអំណាចបានទៅលើដៃយើងយើងទៅសេខ្លួនឯងស្រួលមែនទេត្រូវការអី កើតកូនកើតមកនេះមានលិខិតស្នាមត្រឹមត្រូវមែនទេអេដល់កើតដល់ស្រាប់អាកូនការមែនទេអេមានលិខិតស្នាមត្រឹមត្រូវដល់ពេលដែលស្លាប់ទៅមានលិខិតស្នាមត្រឹមត្រូវប៉ុន្តែដល់ពេលបោះឆ្នោតខុសកើតនឹងទៅណាផងមែនទេអត្តសញ្ញាណប័ណ្ណក៏អត់មានមែនទេអាប័ណ្ណដីធ្លីក៏អត់មានសុខថារស់របៀបម៉េចមែនអត់អីរស់របៀបម៉េច បើសិនជាអាជ្ញាធរអត់ប្រាប់មកនេះមិនអត់ទេតែយើងមិនចង់ប្រកាន់អ្នកណាទេប៉ុន្តែយើងត្រូវដឹងថានៅពេលដែលយើងចូលប្រឡូកក្នុងឆាកនយោបាយដែលមានគណបក្សដើម្បីកម្ពុជានិមិត្តសញ្ញានេះនោះយើងត្រូវធ្វើម៉េចឲ្យល្អប្រសើរជាងគេមែនមែននៅពេលដែលយើងសម្រេចចិត្តចូលនយោបាយជ្រើសរើសគណបក្សនយោបាយណាមួយដែលយើងយល់ថាគណបក្សនេះគឺជាគណបក្សរបស់ខ្លួនយើងដែរទោះតែយើងនឹងស្រឡាញ់ដែរទោះតែយើងនឹងមិនការពារដែរទោះតែយើងនឹងបដិញ្ញាថាអញនឹងបង្កើតប្រវត្តិសាស្ត្រឲ្យគណបក្សនេះមានពីណាជួយបានទេយើងគិតថាម៉េចថាគណបក្សនឹងនៅពេលដែលយើងទៅឈរឈ្មោះតំណាងឲ្យគណបក្សដើម្បីកម្ពុជាមាននិមិត្តសញ្ញាញញូនេះធ្វើម៉េចបំរើប្រជាពលរដ្ឋហើយសំណួរមួយទៀតសួរថាចុះបើខ្ញុំអត់ចេះហើយធ្វើម៉េចគណបក្សអត់ចោលទេអត់រត់ចោលទេគឺបដោះបដាលមិនទូនីតិខ្លះនៅពេលដែលជួបក្រុមប្រឹក្សាឃុំសង្កាត់ហើយបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់វាមានប្រហែលតាមភូមិសាស្ត្រ5រូប7 ដណ្ដប់រូបហើយដែលបានគេដាក់សេះហើយដែលគេដាក់សេះគេមិនដាក់គូ2 4 6 8 10ពីព្រោះគំនិតរបស់មនុស្សវាអត់ឲ្យដូចគ្នាទេមែនទេបុលេងស្រាប់តែ6 6 3ស្របគ្នាមិនទាស់មែនទេបើឧទាហរណ៍5ទាស់2នៅ3មែនទេមានន័យថាគេឲ្យប្រជាធិបតេយ្យអញ្ចឹងគំនិតវាល្អអញ្ចឹងបានថាតើយើងអាចរកមនុស្សនៅក្នុងឃុំបានឧទាហរណ៍5នាក់មួយឃុំ5នាក់បំរុង5នាក់មែនទេដូច្នេះ10ឃុំខ្លះប្រហែល14 14ម៉ានហើយ18 18 22តែខ្ញុំរកឲ្យបានច្រើនហើយឧទាហរណ៍តែខ្ញុំអត់ចេះទេចុះមានបងប្អូនទេមានខ្លាម្នាក់ឯងតែបើយើងចង់ដឹងថាតើយើងអាចជួយជាតិរបស់យើងបានកម្រិតណាទាល់តែយើងមានគណៈបកនយោបាយមួយឈរតែការឈរនយោបាយមិនទៅពិបាកមានតែគេខ្លាចយើងវិញហើយតែមិនគេខ្លាចពីព្រោះអំណាចលើយើងតា មិនចឹងចុះឧទាហរណ៍ថាអើក្រសួងមហាផ្ទៃទទួលស្គាល់បើអ្នកណាមិនទទួលស្គាល់អ្នកនោះកំពុងតែក្បត់ច្បាប់ក្បត់រដ្ឋធម្មនុញ្ញដែលត្រូវតែគំតិចរបស់ចោលច្បាប់គេឲ្យអញ្ចឹងមែនទេ?